កូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយមួយគ្រាប់មុនកិច្ចប្រជុំកំពូលរវាងកូរ៉េខាងត្បូងនិងជប៉ុនកូរ៉េខាងជើងបានបាញ់មីស៊ីលប្លោងរយៈចម្ងាយឆ្ងាយមួយគ្រាប់ចូលទៅក្នុងสมุทรរវាងឧបទ្វីបកូរ៉េនិងជប៉ុននៅព្រឹកថ្ងៃប្រហ័សទី16ខែមីនាឆ្នាំ2023ប្រមាណម៉ោងមុនពេលប្រធាននាយដ្ឋបតីកូរ៉េខាងត្បូងត្រូវធ្វើដំណើរទៅកាន់ទីក្រុងតូក្យូសម្រាប់កិច្ចប្រជុំកំពូលដែលរំពឹងថានឹងពិភាក្សាអំពីវិសាស្ត្រដើម្បីតុល្យទល់ទៅនឹងកូរ៉េខាងជើង អគ្គស្នងការនគរបាលចម្រុះរបស់កូរ៉េខាងត្បូងបានឲ្យដឹងថាមីស៊ីលខាងលើនេះត្រូវបានបាញ់បង្ហោះនៅម៉ោង7:10នាទីព្រឹកម៉ោងក្នុងស្រុកចេញពីទីក្រុងឈូយ៉ាងនិងបានហោះហើរក្នុងរយៈចម្ងាយប្រហែល1000គីឡូម៉ែត្រ នៅលើគន្លងដ៏ខ្ពស់មួយបន្តែមលើនោះក្រសួងការបរទេសជប៉ុនបានលើកឡើងថាមីស៊ីលប្លោងឆ្លងទ្វីបនេះហាក់ដូចជាបានហោះក្នុងរយៈចម្ងាយជាង6000គីឡូម៉ែត្រក្នុងរយៈពេលប្រហែល70នាទីក្រសួងបាននិយាយថាវាតំណងជាបានផ្លាក់ចោលនៅខាងក្រៅតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ប្រទេសជប៉ុនចម្ងាយ200គីឡូម៉ែត្រពីខាងលិចនៃកោះអូស៊ីម៉ាក្នុងទីក្រុងហុកកៃដូពីខាងជើងប្រទេសជប៉ុន កូរ៉េខាងត្បូងបានកោះប្រជុំក្រុមប្រឹក្សាសន្តិសុខចិននិងថ្កោទោសយ៉ាងដាច់អាហង្ការចំពោះការបាញ់មីស៊ីលនេះថាជាការញុះញង់និងគំរាមកំហែងដល់សន្តិភាពអន្តរជាតិប្រធានាធិបតីកូរ៉េខាងត្បូងលោកយូនសុកយុលបានបញ្ជាក់ឲ្យយោធារបស់ប្រទេសរបស់ខ្លួនធ្វើសម្ពយុទ្ធជាមួយสหรัฐอเมริกาតាមការគ្រងទុកដោយសង្កត់ធ្ងន់ជាថ្មីម្ដងទៀតថាកូរ៉េខាងជើងនឹងតតូខុសត្រូវសម្រាប់ការបង្កហេតដោយមិនប្រងប្រយ័ត្នរបស់ខ្លួន thân tâm នឹងនោះលោករដ្ឋមន្ត្រីជប៉ុន Fumio Kishida បានអះអាងថាប្រទេសជប៉ុនក៏នឹងរៀបចំកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិផងដែរជុំវិញការបាញ់បង្ហោះនេះហើយលោកបានកត់សម្គាល់យ៉ាងដូចនេះថាសន្តិភាពនិងស្ថិរភាពក្នុងតំបន់គឺជាបញ្ហាសំខាន់បំផុតសម្រាប់ប្រទេសពាក់ព័ន្ធហើយដូចនេះហើយយើងត្រូវបន្តបង្កើតកិច្ចសហប្រតិបត្តិការកានតែចិត្តស្និទ្ធជាមួយសម្ព័ន្ធមិត្តនិងប្រទេសជាមិត្តទាំងអស់ គបចៈផុងបានថាលោកយុននឹងធ្វើដំណើរទៅកាន់ប្រទេសជប៉ុនសម្រាប់កិច្ចប្រជុំកម្ពុជាលើកដំបូងជាមួយលោកគីស៊ីដាក្នុងរយៈពេលជាង1ខែទសវត្សរ៍ដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដើម្បីយកឈ្នះលើចំនួនប្រវត្តិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងបង្កើនកិច្ចសហប្រតិបត្តិការកាន់តែកប្រសើរឡើងប្រឆាំងនឹងកូរ៉េខាងជើងនិងបញ្ហាប្រជុំផ្សេងផ្សេងទៀតលើពីនេះ ជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងប្រទេសជាសម្ព័ន្ធមិត្តរបស់អាមេរិកទាំងពីរនឹងបានប្រមព្រៀងចាយរំលែងតាមដានពេលវេលាជាក់ស្ដែងក្នុងការបាញ់មីស៊ីលរបស់កូរ៉េខាងជើងហើយបានប្តេជ្ញាថានឹងពង្រឹងកិច្ចសហប្រតិបត្តិការយោធាបន្តបន្ទាប់